យើងសាប់ទៅតើមកលើការទីកោទីកោពួកយើងខែទីនេះទេណាកាត់មកខ្លួនទៅណាឡើងមកលើការទីទីកោអាចឹងមកមានលក្ខណៈពីទៀតរបស់ស្កាត់សិនយើងចឹងលំហាត់ទី2ស្ដេចបន្ទាបតើមានលំហាត់លេខ2គឺលំហាត់លេខ3ចាំមកលំហាត់លេខ3នេះតើយើងមានអញ្ញាតខុសពីមុនមែនអត់បាទអញ្ញាតពីយើងគឺខុសពីមុនពីមុនគឺអញ្ញាតអេអញ្ញាតអាអញ្ញាតនេះគឺអញ្ញាតអ៊ីក្រេកណែអ៊ីក្រេកអញ្ចឹងមើលមកថតគ្នានេះពេលយើងយល់ដោយលោកគ្រូបញ្ជាក់ខាងដើមមិនអញ្ចឹងណាខាងសញ្ញាស្មើនេះគឺយើងបញ្ជូនតួណាដែលមានអញ្ញាតទៅក្នុងសញ្ញាស្មើទៅក្នុងសញ្ញាស្មើនេះមែនទេបាទសញ្ញាស្មើប៉ុន្តែខាងក្រោយសញ្ញាស្មើនេះគឺយើងបញ្ជូនតួណាដែលអត់មានអញ្ញាតអញ្ចឹងមកខាងក្រោយសញ្ញាស្មើទាំងអស់រួចបន្តមកទៀតយើងធ្វើប្រមាណវិធីបោកដកទៀតតាមដំណើររបស់វាអញ្ចឹងលោកគ្រូបញ្ជូនហើយអញ្ចឹងតួដែលមានអញ្ញាតនៅមុខសញ្ញាស្មើត្រូវសរសេរមុនគេអស់សិនអញ្ចឹងលោកគ្រូសរសេរ E ក្រិចមុនគេ E ក្រិចរួចលោកគ្រូបញ្ជូន P ក្រិចទៅបញ្ជូន E P ក្រិចឆ្លងទៅក្នុងសញ្ញាស្មើដោយសារសញ្ញាកន្លែងនេះគឺសញ្ញាបោកចាំទេបាទបោកឆ្លងទៅគឺសញ្ញាបោក P E ក្រិចស្មើរួចលោកគ្រូបញ្ជូនមកទីនេះ4ឡមែនទេចាប៉ុន្តែអត់ទៅទីអា8សេគុនគេមែនអត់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 វិញសញ្ញាបូកកាលណាអស់ឆ្លងទៅនេះគឺចឹងអត់អត់ចឹងដល់ពីយកអ៊ីក្រិចដល់2អ៊ីក្រិចយើងជិះទៀតដល់ទៅ2មែនទេចាតែយើងយក1ទៅសង2នៅជិះទី1ទៀតដល់អ៊ីក្រិចសង2ដល់អ៊ីអ៊ីក្រិចតាមពិតដល់1អ៊ីក្រិចមែនអត់បាទនៅក្នុងវិទ្យាជាគឺមានលេខថាចំនួនដែលមានអញ្ញាតមានលេខគុណ1ស្រាច់គ្រប់គ្រប់ទាំងអស់គឺមានលេខគុណ1ស្រាច់អញ្ចឹងយើងបាច់ដាក់1ទេមែនទេបាទគឺនេះយើងដាក់ថាដកអ៊ីក្រិចស្មើដកដកទាំង2មែនអត់បាទយើងជិះពាក់គេ8ដល់ពេលក្រោយទៀតយើងជិះពាក់គេប៉ុន្មាន4ទៅដល់14ទៀតមែនទេបាទអញ្ចឹងសរុបទៅជិះពាក់គេប៉ុន្មាន22បាទសរុបទៅគឺជិះពាក់គេ22មែនទេបាទបើយើងជិះពាក់គេ22មែនទេជាសញ្ញាដក20 22 22ប៉ុន្តែយើងបាទអញ្ចឹងហើយនេះលោកគូទីលោកអ៊ីក្រេស្មើនឹងដក22ចែកជាមួយនឹងតាមទឹកកន្លែងនេះដក1មែនអត់បាទកន្លែងនេះគួរបានដក1ដាក់1ទៅដាក់ដក1ក៏បានបាទបើដាក់ដក1ជាទូទៅគេមិនសរសេរទេតែលោកគូបង្ហាញទេណាគឺយើងដាក់ទី7ឡើយឥឡូវមកតទៀតសញ្ញាដកតាមយូរមួយចែកជាមួយសញ្ញាដកបាទសញ្ញាបូទៅដល់បាទបាទចាំគូសរសេរមកនេះ E ក្រេកស្មើចុះ21ឲ្យសំខាន់22ចែកជាមួយបានណាបាន22ចាំបាន22ដែរបាទបាទអញ្ចឹងគឺស្មើ20 22នេះគឺជាចំណុចមកយល់ហើយចឹងដល់យល់ហើយបាទវិញទៅបាទមើលនេះមួយទៀតលំហាត់លេខ2អស់ទៅលំហាត់លេខ4លំហាត់លេខ4នេះគឺវាមានអញ្ញាតគ្រប់គ្នាតែអានេះមិនមានអញ្ញាតពីក្រេតទៀតទេមែនទេអញ្ញាតតិចម្ដងអញ្ចឹងធ្វើដូចលោកគ្រូប្រាប់ទៅតួដែលមានអញ្ញាតបោះទៅម្ខាងហ្មងអញ្ចឹងលោកគ្រូទៅសេតួដែលមានអញ្ញាតមុនគេនេះ5តិចមុនគេមែនទេបាទរួចទៅលោកគ្រូបោះ8សញ្ញាអីឡើយនេះអូចាបោកាបោះឆ្លងទៅនោះគឺសញ្ញាអូ8អីស្មើ14មានអត្ថភាពសរសេរមុនគេសិនតើណាដដ14រួចបន្តមកទៀតតាម3ដែលវាជួបសញ្ញាដនេះគឺយើងបោះឆ្លងមកណាចេះសញ្ញាអីបោចឹងបោហ្នឹង8 5x ដ 8x សល់ដល់អី
ចំណោម